កិច្ចប្រជុំថ្នាក់ដឹកនាំក្រសួងបរិស្ថានដើម្បីធ្វើការត្រួតពិនិត្យផ្នែកការសកម្មភាពវឌ្ឍនភាពការងារវិស័យផ្សព្វផ្សាយបរិស្ថាននិងសត្វតោះក៏ដូចជាផ្នែកពពពណ៌នីនីបានធ្វើឡើងនៅព្រឹកថ្ងៃទី26ខែឧសភាឆ្នាំ2021ក្រោមវត្តបទប្ដីភាពអាយ៉ដាំខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងបរិស្ថាននៅក្នុងឱកាសនោះអាយ៉ដាំជាថ្នាក់ដឹកនាំតាមបណ្ដាអគ្គនាយកដ្ឋាននិងតាមផ្នែកជំនាញពពពណ៌នីនីបានធ្វើរបាយការណ៍ពីសកម្មភាពការងារសំខាន់ៗ ដែលសម្រាប់អនុវត្តបានក្នុងរយៈពេលកន្លងមកនេះនឹងបានលើកជាផែនការកាងារដែលលើត្រូវបន្តអនុវត្តឲ្យបានកាន់តែល្អដើម្បីធ្វើយ៉ាងណាឲ្យកាងារផ្សព្វផ្សាយរបស់กระทรวงបរទេសនៅផ្នែកជាតិនិងផ្នែកក្រៅជាតិកាន់តែមានសកម្មភាពនិងមានភិបាលរដ្ឋាភិបាលក្នុងការផ្ដល់ព័ត៌មានជូនដល់សាធារណជនទូទៅបានដឹងពីព្រឹត្តិការណ៍ជាតិនិងអន្តរជាតិដែលកើតមានឡើងជាប្រចាំថ្ងៃ ជាពិសេសធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋបានយល់កាន់តែច្បាស់និងចូលរួមទាំងអស់គ្នាក្នុងការបងការទប់ស្កាត់ការឆ្លងរីដាណៃជំងឺកូវីដ19ក្នុងសហគមន៍អាយដាមរដ្ឋមន្ត្រី কিউ កញ្ញារិទ្ធបានសម្ដែងនូវការកោតសរសើរចំពោះវឌ្ឍនភាពការងារដែលថ្នាក់ដឹកនាំមន្ត្រីគ្រប់លំដាប់ថ្នាក់ក្រោមអវ៉ាតក្រសួងបរិស្ថានបានរួមគ្នាសម្រេចអនុវត្តក្នុងរយៈពេលកន្លងមកនេះដែលឆ្លកបញ្ចាំងឲ្យឃើញពីសមរម្យទៅលខត់ត្រូវ នឹងយកចិត្តទុកដាក់ខ្ពស់លើការងារព័ត៌មាននិងសតទូសព្រមទាំងបានបង្ហាញឲ្យឃើញពីស្មារតីសាមគ្គីភាពឯកភាពនិងសហការគ្នា ឯកឧត្តមរដ្ឋមន្ត្រីបានធ្វើការជំរុញលើកទឹកចិត្តដល់ថ្នាក់ដឹកនាំមន្ត្រីជំនាញគ្រប់ផ្នែកត្រូវធ្វើយ៉ាងណារៀបចំបច្ចប្បន្នភាពការងារផ្ទៃក្នុងបានកាន់តែល្អប្រសើរបន្ទាប់ពីបានកាន់តែល្អប្រសើរបន្ទាប់ពីព្រោះថាក្រសួងបរិស្ថាននៅមានកិច្ចការងារសំខាន់សំខាន់ជាច្រើនទៀតដែលត្រូវធ្វើទោះបីស្ថិតក្នុងកាលៈទេសៈនៃជំងឺកូវីដ19នេះក៏ដោយ ប៉ុន្តែស្ថាប័នព័ត៌មាននៅតែដើរតួនាទីយ៉ាងសកម្មក្នុងការផ្សព្វផ្សាយព័ត៌មានពិតទាន់ហេតុការណ៍នៅរាល់ព្រឹត្តិការណ៍ថ្មីថ្មីឲ្យសាធារណជនបានដឹងហើយបន្តចូលរួមនិងអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងប្រមុខរដ្ឋាភិបាលក្នុងការបង្ការនិងទប់ស្កាត់ការឆ្លងរាជរងនៃជំងឺ Covid-19 3កុម្ភៈ3ខែពី ជាមួយគ្នានេះអាយដាមខៀវកញ្ញារិទ្ធបានរំលឹកដល់ប្រពន្ធផ្សាយរបស់រដ្ឋទាំងអស់ត្រូវបន្តផ្សាយនៅក្នុងដំណឹងផ្លូវការដែលចេញដោយស្ថាប័នរដ្ឋកុំយកពីប្រភពណាដែលមិនច្បាស់លាស់ហើយត្រូវចាំថាការដែលប្រពន្ធផ្សាយរបស់រដ្ឋផ្សាយគឺជាព័ត៌មានពិតត្រឹមត្រូវច្បាស់លាស់ជឿទុកចិត្តបានដោយមិនធ្វើឲ្យប្រជាពលរដ្ឋមានការយល់ច្រឡំនោះទេ រលព័ត៌មានត្រូវរหัสនឹងមានការផ្ទៀងផ្ទាត់ឲ្យបានត្រឹមត្រូវទៅរលព័ត៌មាននឹងដំណើរដើលផ្សាយចេញទៅទទួលបានទំនុកចិត្តនឹងទទួលយកបានពីប្រជាពលរដ្ឋទូទៅ